សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរយាយដែលនៅចិត្តផ្ទះខ្ញុំឈ្មោះកាត់យាយរយខ្ញុំក៏បានទិញកដោកាត់ហូបឆ្ងាញ់មែនទែនបងប្អូនកាត់ដាក់ខ្លួនឯងឯខ្លួនឯងបងអស់បងប្អូនកដោស្រែឆ្ងាញ់ឆ្ងាញ់ហើយខ្ញុំអត់មានលុយទិញអាធំទេខ្ញុំទិញអាតូចតូចនេះតាប៉ិតទៅវាឆ្ងាញ់ដែរនេះ1500 500នេះនិយាយទៅអូយស្រួយស្រួយឆ្ងាញ់មែនទែនខ្ញុំមិនដឹងថាអ្នកខ្លះគាត់ចូលចិត្តអ្នកខ្លះគាត់ខ្ពើមអីមិនអញ្ចឹងប៉ុន្តែខ្ញុំនៅស្រុកស្រែខ្ញុំទិញកដោលទិញអីហូបអញ្ចឹងមានអារម្មណ៍ថាឆ្ងាញ់ហើយចូលចិត្តមែនទែនដោយសារតែយើងទៅលបហូបតាំងពីក្មេងក្មេងមកឲ្យបងប្អូនហើយដល់អញ្ចឹងទៅចិត្តតែឆ្ងាញ់ទៅណាហើយគឺថាសាច់គេកំប់កំប់ល្អល្អមែនទែនបងប្អូនអើយគាត់នេះថ្មីថ្មីហ៎ក៏ដាក់បានថ្មីថ្មីក៏យកមកឆ្អើថ្មីថ្មីចឹងណាបងនិយាយទៅគ្រួសារខ្ញុំហើយនឹងម៉ែហើយនឹងប៉ាឯងកាត់ប្រសាទាំងអស់គ្នានិយាយទៅអត់មានណាគេទៅថាអត់ចេះហូបទេណាគេថាបាត់កាត់លក់មួយថ្ងៃដឹងតែស៊ូរួហើយមិនអាចថ្ងៃនេះមានកដោលអត់ហើយកាត់នេះញឹមស្រស់ហ្នឹងខ្ញុំបានទិញកាត់10កដោលនោះអត់តូចតង10កដោលអស់5000កាត់អាប់មកវិញ15000ហើយកូនខ្ញុំក៏ចេះញ៉ាំដែរហើយកាត់ប្រឡាក់ឆ្ងាញ់ណាកាត់ដាក់ប៊ីចេងដាក់រ៉ូឌីហើយកាត់បុកម្ទេសប្រឡាក់ហើយម្បាក់ធ្វើជ្រក់ធ្វើអីទៀតទេនិយាយទៅរសជាតិគេមកអែមបណ្ដោយនេះដែរអូយធំធំល្អណាស់បងប្អូនឃើញហើយយកមកបញ្ចូលសលេងនេះលេបទឹកមាត់មួយសាទៀតហើយហើយថ្ងៃនេះក៏អត់មកលក់ទេតោះស្អែកខាងស្អែកអីនោះដោយសារតែកាត់ដាក់អត់ទាន់បានណាឬក៏បានតិចបានអីចឹងទៅណាកាត់អត់លក់អូយគាត់ថាក្លែនមែនទេបងប្អូនអើយខ្ញុំមិនដឹងថាបងប្អូនខ្លះគាត់ធ្លាប់បានហូបឬក៏គាត់អត់ហូបមិនខ្ញុំមិនដឹងប៉ុន្តែខ្ញុំញ៉ែញ៉ែទៀតគឺឆ្ងាញ់បងប្អូនហើយអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះកុំភ្លេចជួយ Subscribe ហើយនិង Like Follow Page អីម្នាក់មួយផងបាយបាយអរគុណច្រើន